រឿងពិតនៃឃាតករម្នាក់ដែលបានបង្កើតសន្តិការដើម្បីសម្លាប់មនុស្សនិងការសប្បាយរឿងរ៉ាវឃាតកម្មដ៏សាហាវនិងមានភាពអាថ៌កំបាំងបំផុតបានកើតឡើងនៅសហរដ្ឋអាមេរិកឃាតករនេះគឺជាមនុស្សដំបូងបំផុតដែលបានចាប់ផ្ដើមធ្វើការកាប់សម្លាប់មនុស្សដោយល្បិចកលកាចសាហាវខូខើព្រៃផ្សៃដែលនៅក្នុងប្រវត្តិសាស្ត្រអាមេរិកមិនធ្លាប់មានឃាតកម្មនេះត្រូវបានកើតឡើងដោយបុរសម្នាក់មានឈ្មោះថា Henry Howard Holmes ដែលត្រូវបានគេហៅកាត់ថា H.H. Hall គឺជាជនឈប់មកនិងគេបានឡំម្នាក់នៅក្នុងគោលបំណងទទួលបានប្រាក់សំណងនិងទ្រព្យសម្បត្តិដំណើរជីវិតឧក្រិដ្ឋកម្មរបស់ HH Hall បានចាប់ផ្ដើមពីការក្លែងបន្លំនិងការបោកប្រាស់ផ្សេងៗរហូតឈានដល់ការសម្លាប់មនុស្សជាបន្តបន្ទាប់ក្នុងនាមជានិស្សិតពេទ្យនៅសាកលវិទ្យាល័យ Michigan គាត់បានលួចយកសាកសពហើយប្រើវាជាល្បិចដើម្បីធ្វើការទាមទារប្រាក់ពីក្រុមហ៊ុនធានារ៉ាប់រងប៉ុន្តែ HH Hall មានគំនិតកាន់តែអាក្រក់និងខ្មៅងងឹតជាងមុនទៅទៀតនៅពេលដែលលោកបានទៅដល់ទីក្រុង Chicagoការបោកប្រាស់ទាំងនេះធ្វើឲ្យប៉ូលីសដេញតាមចាប់គាត់ហើយគាត់បានភៀសខ្លួនពីទីក្រុងមួយទៅទីក្រុងមួយទៀតដោយនៅឆ្នាំ1986គាត់បានមកដល់ទីក្រុងឈីកាហ្គោគាត់បានទទួលការងារជាឱសថការីដោយនៅទីបំផុតគាត់បានកាន់កាប់មុខជំនួយនោះហើយក្រោយមកក៏មានពាក្យចោទចាំអារ៉ាប់ថាគាត់បានសម្លាប់ម្ចាស់ជំនួយរបស់ខ្លួននិងបានចាប់ផ្ដើមអនុវត្តផែនការអាគីឃាតកម្មដែលស្ថិតនៅលើអាគីកម្ពស់3ជាន់នៅប្លុកទី63នឹងមហាវិថី Volens HH Hall បានប្រែក្លាយផ្ទះរបស់គាត់ទៅជាសន្តាគារដែលពេលនោះគាត់បានចាប់ផ្ដើមគោលដៅថ្មីរបស់គាត់ជាអកុសលភ្ញៀវជាច្រើនមិនបានរស់រានមានជីវិតទៅវិញនោះទេដែលជាហេតុនាំឲ្យគេស្គាល់ថាគឺជាអាគារឃាតកម្មភាគច្រើននៃជនរងគ្រោះទាំងនេះគ្មាននរណាម្នាក់ដឹងច្បាស់អំពីតួលេខមនុស្សស្លាប់សរុបប៉ុន្មានអ្នកនោះឡើយតែភាគច្រើនគឺជាស្ត្រីដែលត្រូវបានគាត់បោកបញ្ឆោតនិងសម្លាប់ចោលHH Hall មានទម្លាប់តែងតែភ្ជាប់ពាក្យជាមួយនារីនៅក្នុងគោលបំណងធ្វើជាគូដណ្ដឹងនិងមានសិទ្ធិលើគេមរតកហើយបន្ទាប់មកនារីទាំងនោះក៏បានបាត់ខ្លួនទៅសំឈឹងក៏ដូចជាជនរងគ្រោះផ្សេងទៀតដែលបានស្លាប់ដោយការលបួងទៅទីនោះតាមរយៈការផ្ដល់ការងារអ្វីមួយឲ្យធ្វើជាន់ខាងលើនៃអគារឃាតកម្មនោះគឺជាកន្លែងរស់នៅរបស់ HH Hall ព្រមទាំងមានបន្ទប់តូចតូចជាច្រើនដែលគាត់ទុកធ្វើជាកន្លែងធ្វើទារុណកម្មនិងសម្លាប់ជនរងគ្រោះHH Hall បានសាងសង់ទ្វារសម្ងាត់ដែលអាចឲ្យគាត់ផ្លាស់ទីសាកសពចុះទៅបន្ទប់ក្រោមដីបានយ៉ាងឆាប់រហ័សហើយវាគឺជាកន្លែងដែលគាត់អាចដុតឬបំផ្លាញផុសតាងបានដោយគ្មានអ្នកណាដឹងបន្ទាប់ពីពិព័រណ៍ពិភពលោកបានបញ្ឈប់ HH Hall បានចាក់ចេញពីទីក្រុង Chicago ភ្លាមៗដើម្បីបន្តគ្រងការរបស់គាត់រួមទាំងផែនការជាមួយសហការីរបស់គាត់ម្នាក់ឈ្មោះ Benjamin Petersil ដែល Petersil នឹងខ្លែងបន្លំមរណភាពរបស់គាត់ដើម្បីប្រមូលប្រាក់ចំនួន 10,000 ដុល្លារពីក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតបន្ទាប់មក HH Hall បានធ្វើការសម្លាប់សហការីរបស់គាត់ដោយវាយក្បាលឲ្យសន្លប់ហើយសម្លាប់គាត់ដោយទុកឲ្យឆេះនៅក្នុងភ្លើងប៉ុន្តែ HH Hall ប្រាប់ប្រពន្ធរបស់ Petersil ថាប្តីរបស់គាត់នៅរស់នៅឡើយហើយក៏កំពុងលាក់ខ្លួនផងដែរHH Hall បានបញ្ចុះបញ្ចូលនាងរួចនាងក៏បានធ្វើដំណើរជាមួយកូន3នាក់នៅក្នុងចំណោម5នាក់របស់នាងដោយកូនស្រីឈ្មោះ Alice និង Nelly និងកូនប្រុសតូចឈ្មោះ Howard ដែលបណ្ដាលឲ្យមានសោកនាដកម្មលើជនរងគ្រោះបន្ថែមទៀតនៅថ្ងៃទី15ខែកក្កដាឆ្នាំ1895សាកសពរបស់ Alice និង Nelly ត្រូវបានគេរកឃើញនៅបន្ទប់ក្រោមដីនៅក្នុងទីក្រុង Toronto នៅទីបញ្ចប់នៅថ្ងៃទី7ខែឧសភាឆ្នាំ1896 HH Hall ត្រូវបានគេប្រហារជីវិតដោយការព្យួរកនៅអាយុ34ឆ្នាំពីបទឃាតកម្មលើសហការីរបស់គាត់ឈ្មោះ Ben Petersil និងការសម្លាប់មនុស្សប្រមាណ27នាក់ផ្សេងទៀតThank you.
ំនាក់ទំនងផ្សព្វផ្សាយពាណិជ្ជកម្ម0954056777 070 205 599